ដើម្បីទទួលបានវីដេអូថ្មីៗសូមចុច Subscribe រួចចុចសញ្ញារូបកណ្ដឹងសូមអរគុណបាទសំណួរពីលេខខ្លាំងជំរាបសួរលោកគ្រូតើត្រូវធ្វើដូចម្តេចដើម្បីឲ្យមនុស្សដែលយើងស្រឡាញ់ឲ្យគេស្រឡាញ់យើងដែរបាទនេះគឺជាចិត្តសាស្ត្រនៃការចែកចង់គ្នាការចែកចង់ប្រុសការចែកចង់ស្រីហើយការចែកចង់ទាំងឡាយដែលនាំឲ្យកើតមាននៅសេចក្តីស្រឡាញ់ការចូលចិត្តការពេញចិត្តហ្នឹងបងប្អូនបានស្ដាប់ទេបានស្ដាប់ឮពាក្យថាចិត្តទេធ្វើឲ្យគេស្រឡាញ់ហ្នឹងវាកើតមកពីចិត្តវាផ្ដើមមកពីការចាប់អារម្មណ៍វាផ្ដើមមកពីការចាប់អារម្មណ៍បន្ទាប់មកចូលចិត្តពេញចិត្តណាដូច្នេះពាក្យថាចិត្តនេះយើងឃើញយើងឮចិត្តចុងកតុយហ្នឹងអញ្ចឹងរឿងស្រឡាញ់ជារឿងរបស់ចិត្តហើយរឿងស្រឡាញ់នេះទៀតសោតពេលខ្លះមិនមែនជាការស្រឡាញ់ដោយប្រាជ្ញាទេជាការស្រឡាញ់ដោយភាពល្ងងខ្លៅក៏មានដែរព្រោះចិត្តរបស់យើងវាមិនបញ្ជាក់ថាជាចិត្តដែលប្រកបដោយប្រាជ្ញាទេលុះត្រាតែមនុស្សនឹងជាមនុស្សដែលមានប្រាជ្ញាស្មារតីនិងការយល់ដឹងអញ្ចឹងរឿងស្រឡាញ់គឺជារឿងដែលចិត្តវាចូលចិត្តវាត្រូវចិត្តចូលចិត្តត្រូវចិត្តដូច្នេះរឿងដែលយើងត្រូវធ្វើគឺការផ្គាប់ចិត្តហើយធ្វើម៉េចដើម្បីយើងផ្គាប់ចិត្តបានត្រូវស្វែងយល់ថាតើចិត្តហ្នឹងវាចង់ស៊ីអីចំណីរបស់ចិត្តហ្នឹងវាចូលចិត្តយ៉ាងម៉េចដោយយើងសិក្សាពីឆ្កែមួយនៅក្នុងផ្ទះរបស់យើងដឹងចិត្តឆ្កែហ្នឹងថាឆ្កែហ្នឹងវាចូលចិត្តស៊ីសាច់អីសាច់ជ្រូកសាច់គោសាច់មាន់សាច់ទាយើងដឹងថាឆ្កែរបស់យើងវាចូលចិត្តស៊ីសាច់អីយើងដាក់សាច់នឹងឲ្យស៊ីទៅវាចូលចិត្តយើងហើយវាស្រឡាញ់យើងហើយវាពេញចិត្តយើងហើយវាកវ៉ែលយើងហើយវាមកតែស៊ីតែកន្លែងយើងទេយើងទៅស្ទូចត្រីដើម្បីឲ្យត្រីនឹងវាជាប់នុយយើងត្រូវស្វែងយល់ថាតើត្រីនឹងវាចូលចិត្តស៊ីនុយអីចូលចិត្តស៊ីនុយខ្យងចូលចិត្តស៊ីនុយកូនកែបចូលចិត្តស៊ីនុយចលែនចូលចិត្តស៊ីនុយប្រហុកចូលចិត្តស៊ីនុយ hamburger យើងបិទនុយណាដែលត្រីនឹងវាចូលចិត្តស៊ីយើងកុំបិទនុយណាដែលយើងចូលចិត្តបិទឬយើងកុំបិទនុយណាដែលយើងចូលចិត្តស៊ីព្រោះយើងចង់ស្ទូចបានត្រីយើងត្រូវបិទនុយណាដែលចិត្តត្រីវាចូលចិត្តស៊ីចិត្តត្រីវាស្រេកឃ្លានចិត្តត្រីវាចង់បានចិត្តត្រីនិងចិត្តស្រីដូចតែគ្នានឹងគឺយើងត្រូវស្វែងយល់ថាតើនារីនោះបុរសនោះឬមនុស្សនោះចិត្តរបស់គាត់ហ្នឹងគាត់ចូលចិត្តអីវិស័យផ្សេងដែលមានការពាក់ព័ន្ធនឹងគាត់ចូលចិត្តអីយើងផ្គាប់ចិត្តគាត់ទៅបើថាការសិក្សាគាត់ចូលចិត្តការសិក្សាអីបើថាការអានសៀវភៅគាត់ចូលចិត្តអានសៀវភៅអីបើថាទៅមើលកុនគេចូលចិត្តមើលកុនរឿងអីបើថាការជិះម៉ូតូគេចូលចិត្តម៉ូតូអីគេស្រឡាញ់ម៉ូតូអីបើថាឡានគេចូលចិត្តឡានអីម្ហូបគេចូលចិត្តម្ហូបអីបង្អែមគេចូលចិត្តបង្អែមអីសម្លៀកបំពាក់គេចូលចិត្តពណ៌អីគេចូលចិត្តម៉ូដអីយើងស្វែងរកមកពាន់ចិត្តរបស់គេទៅគ្រប់ការងារដែលពាក់ព័ន្ធយើងស្វែងរកទៅពួកយើងស្រឡាញ់គេហើយយើងចង់ធ្វើអីគេស្រឡាញ់យើងវិញដែលយើងចង់ធ្វើអីគេស្រឡាញ់យើងវិញយើងផ្គាប់ចិត្តគេសិនដល់ផ្គាប់ចិត្តគេបានចិត្តគេនឹងវាលោតត្របាក់មករកយើងដូចដែលកង្កែបលោតត្របាក់នុយតែថាកង្កែបខ្លះយើងដាក់ផ្កាននងទៅវាលោតមកត្របាក់ពឹបជាប់មាត់កង្កែបហ្នឹងយើងស្ទូចវាបានកែបខ្លះទៀតអត់ចូលចិត្តផ្កាននងទេចូលចិត្តផ្កាស្បៃរឿងយើងបោះផ្កាស្បៃរឿងទៅអញ្ចឹងបើនុយនេះនារីមិនចូលចិត្តយើងដាក់នុយផ្សេងទៅអាហ្នឹងជានុយសិនណាដំបងហ្នឹងតែខ្ញុំសូមផ្ដាំទៅបងអូនថាកុំធ្វើរឿងអត់ប្រយោជន៍ឲ្យសោះបើយើងមិនទាន់ស្រឡាញ់នារីនឹងពិតប្រាកដទេបើយើងមិនទាន់ប្រកបវិជ្ជាទេកុំចំណាយលុយចំណាយពេលវេលាចំណាយកម្លាំងចំណាយអារម្មណ៍ទៅធ្វើរឿងដែលអត់ប្រយោជន៍អញ្ចឹងពីព្រោះយើងនៅមានរឿងមានប្រយោជន៍ជាច្រើនទៀតដែលយើងត្រូវធ្វើតែនេះបើនិយាយអំពីចិត្តសាស្ត្រក្នុងរឿងស្នេហាក្នុងរឿងទំនាក់ទំនងគឺការផ្គាប់ផ្គុនគឺការផ្គាប់ចិត្តគេនឹងឯងពីព្រោះចិត្តមនុស្សមិនមែនធ្វើមកពីដុំថ្មឯណាធ្វើមកពីសាច់តាហើយចិត្តរបស់មនុស្សក៏មិនមែនធ្វើមកពីផ្លែដូងឯណាអាបេះដូងនឹងធ្វើមកពីសាច់តាហើយមនុស្សមានការជាប់ចម្ពាក់មានការតាក់ទាញទាំងអស់តែគ្នានឹងតែគេធ្វើល្អចំពោះខ្លួនត្រូវចិត្តខ្លួនដោយអ្វីដែលខ្លួនចង់បានគឺស្រឡាញ់ចូលចិត្តនឹកនានឹកអាឡោះអាឡៃចិត្តវាតាក់ទាញរកគ្នាអញ្ចឹងសេចក្តីស្រឡាញ់ត្រូវបានបង្កើតឡើងដោយបេះដូងតាក់ទាញដោយបេះដូងហើយសូមបងប្អូនបន្ថែមបេះដូងរបស់បងប្អូនទៅដោយប្រាជ្ញាទៀតកុំធ្វើឲ្យចិត្តខ្វាក់ស្រឡាញ់នរណាម្នាក់ព្រោះតែកាមតណ្ហាអ្នកខ្លះស្រឡាញ់ព្រោះតែសិក្សាអ្នកខ្លះស្រឡាញ់ព្រោះតែរូបស្អាតអ្នកខ្លះស្រឡាញ់ព្រោះតែសាច់ទលុកទលន់អ្នកខ្លះស្រឡាញ់ព្រោះតែគេប្រកែកច្រៀងឲ្យស្ដាប់អ្នកខ្លះស្រឡាញ់ព្រោះតែគេប្រកែកអោបអ្នកខ្លះស្រឡាញ់ព្រោះតែគេមានលុយមានឡានអ្នកខ្លះស្រឡាញ់ព្រោះតែហេតុផលដែលវាមិនត្រឹមត្រូវអញ្ចឹងយើងផ្ដល់នៅពន្លឺបញ្ញាចូលទៅក្នុងចិត្តរបស់យើងឲ្យចិត្តមានបញ្ញាកុំឲ្យចិត្តនឹងធ្វើតាមតែអារម្មណ៍ពីព្រោះអារម្មណ៍នឹងគឺថាតែងតែអូសទាញឲ្យធ្លាក់ចង្ហុកបុកនេះបុកនោះបុកវាបុកជញ្ជាំងធ្លាក់បន្លាយធ្លាក់ជ្រោះ
បើសិនជាយើងអ្វីៗទាំងអស់យើងធ្វើតាមអារម្មណ៍របស់យើងថាមពលនៃអារម្មណ៍របស់យើងវាគ្រាន់តែរុញច្រានយើងឲ្យមានចលនាទៅមុខទៅក្រោយតែប៉ុណ្ណោះប៉ុន្តែសំខាន់ភ្លើងហ្វាការកាច់ចង្កូតរបស់យើងតើយើងមើលឃើញផ្លូវត្រឹមត្រូវឬក៏អត់យើងមើលឃើញមនុស្សត្រឹមត្រូវឬក៏អត់យើងដល់ពេលវេលាហើយឬនៅដល់ឱកាសហើយឬនៅវាស័ក្តិសមសម្រាប់យើងហើយឬនៅឬយើងមិនតន់ធ្វើរឿងទី1បានទេយើងតែធ្វើរឿងទី2ឬយើងមិនតន់កសាងសមត្ថភាពខ្លួនឯងបាននៅឡើយទេយើងបែរទៅជាទៅកសាងស្នេហាឬយើងកំពុងតែស្ថិតនៅក្នុងវ័យសិក្សានៅឡើយទេមិនតន់ដឹងខ្យល់អីផងប៉ុន្តែយើងតែកសាងរឿងស្នេហាទៅយកចិត្តទុកដាក់ផ្ដោតអារម្មណ៍រឿងស្នេហាឬក៏ថាម្ដាយនៅដេកពេទ្យនោះសោះមិនព្រមគិតគូរអំពីម្ដាយគិតគូរតែពីរឿងអូនស្រីស្នេហាប្រកបដោយបញ្ញារបស់យើងជាស្នេហាប្រកបដោយការយល់ដឹងថាខ្លួនឥឡូវនេះដល់អាយុហើយដឹងថាខ្លួនឥឡូវហ្នឹងដល់ពេលវេលាហើយដឹងថាខ្លួនឥឡូវហ្នឹងដល់កាលហើយខ្លួនអាចបំពេញលក្ខខណ្ឌបានហើយដូចជាមានសមត្ថភាពរកប្រាក់មានសមត្ថភាពធ្វើការងារមានសមត្ថភាពមានមុខរបរមានប្រភពប្រាក់ចំណូលហើយក៏ដល់អាយុកាលដែរហើយក៏គិតថាមនុស្សដែលខ្លួនស្រឡាញ់ហ្នឹងមិនមែនជាការស្រឡាញ់ដោយប្រើនៅអារម្មណ៍ទៅតាមកាមតណ្ហាឬក៏កិលេសតណ្ហាទេជាការស្រឡាញ់ប្រកបដោយការយល់ដឹងជាការស្រឡាញ់ក្នុងការសម្លឹងទៅមើលវែងឆ្ងាយកសាងអនាគតមិនមែនយកដៃគូស្នេហាមកដើម្បីតែរួមដំណេកតែយកដៃគូស្នេហាមកដើម្បីរួមដំណើរជីវិតកសាងអនាគតកសាងគ្រួសារទៅជាមួយគ្នាបើលោកអ្នកយល់ថាមានប្រយោជន៍ជួយ share បើមានសំណួរចូល comment បើចង់រៀន call 017 3037